Grip số có đôi chút số stay bằng ôn nâng để tạm đan videoរបស់ខ្ញុំទាំងអស់គ្នាជាទីនឹករលឹកវិលមកជួបគ្នាជាមួយនឹងវីដេអូថ្មីដែលវីដេអូថ្ងៃនេះយើងនិយាយអំពីអ្វីបាទវីដេអូថ្ងៃនេះគឺយើងនិយាយអំពីតើអ្វីជា modulation បាទ modulation គឺជាបណ្ដុំ effect នឹងសំឡេងជាច្រើនដែលគេដាក់វាចូលគ្នាដោយសារតែបើសិនជាយើងប្រើ pedal effect គឺច្រើនមែនទែនបងប្អូនមានច្រើនណាដូចវីដេអូខាងដើមដែលខ្ញុំបានបង្ហាញបងប្អូនអញ្ចឹងគឺវាមានច្រើនវាមាន flincher chorus វាមាន tremolo វាមាន vibrato វាមាន harmonies វាមាន passer វាមាន octave វាមាន subway វាមានច្រើនមែនទែនបាទនៅក្នុងហ្នឹងក៏មានសំឡេងផ្សេងៗទៀតដែលខ្ញុំមិនបានរៀបរាប់អស់ប៉ុន្តែថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនអំពី modulation មួយចំនួនដែលយើងតែងតែប្រើប្រាស់ជាពិសេសយើងប្រើជាមួយនឹងបទខ្មែរហើយរបៀបនៃលេងការលេងបទខ្មែររបស់យើងគឺយើងប្រើវាភាគច្រើនអញ្ចឹងបងប្អូនខ្លះគាត់ប្រើហើយប៉ុន្តែគាត់មិនទាន់ដឹងថាអាហ្នឹងគេហៅថាយ៉ាងម៉េចអាហ្នឹងឈ្មោះវាអ្វីហើយគេធ្វើម៉េចបានសំឡេងហ្នឹងមកទេប៉ុន្តែថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីឈ្មោះនិងប្រភេទសំឡេងដែល modulation ហ្នឹងបញ្ចេញមកហើយនៅក្នុង modulation ហ្នឹងវាមានច្រើនដូចខ្ញុំបានរៀបរាប់អញ្ចឹងប៉ុន្តែខ្ញុំលើកយកតែប្រមាណប្រភេទទេដើម្បីឲ្យបងប្អូនងាយយល់បងប្អូនឆាប់យល់បើសិនជាខ្ញុំយកច្រើនពេកបងប្អូនអាចនឹងតាមអត់ទាន់អញ្ចឹងខ្ញុំយកតែខ្លីទេយកប្រហែលជា6 7សំឡេងទេយកបង្ហាញបងប្អូនអញ្ចឹងតាមដានទាំងតគ្នាថាតើ modulation នៅក្នុង modulation មួយហើយវាឈ្មោះអីហើយសំឡេងវាចេញមកយ៉ាងម៉េចតាមដានដូចទៅបាទនេះជាសំឡេង clean ធម្មតាដែលយើងអត់ទាន់បូកអីទាំងអស់បាទគឺវាចេញមកបែបនេះនេះជាសំឡេង clean ដែលអត់ទាន់មានបញ្ចូល effect អីទាំងអស់គឺគ្រាន់តែជាសំឡេង guitar direct ឬក៏យើងឆ្លងកាត់ compressor អីតិចតួចប៉ុណ្ណោះបាទហើយសំឡេងទី1របស់យើងគឺ flanger តើ flanger វាមានរូបរាងនៅការបញ្ចេញសំឡេងរបស់វាយ៉ាងណាបងប្អូនតាមដានបងប្អូនគ្នា flangerបាននេះសំឡេង flanger វាប្រៀបដូចទៅនឹងសំឡេងយន្តហោះអញ្ចឹងបាទដូចជាសំឡេងយន្តហោះអញ្ចឹងបាទមួយទៀតយើងចូលទៅសំឡេង chorus តើសំឡេង chorus យ៉ាងណាហើយតើយើងកំពុងប្រើវាឬក៏អត់បាទនេះជាសំឡេង chorus ដែលបងប្អូនយើងតែងតែចំណាំប្រើគឺវាសុទ្ធទុនហើយវាច្រើនចាស់គាត់ចូលចិត្តបាទចាស់គាត់ចូលចិត្តសំឡេង chorus ព្រោះខ្មែរយើងមានបទពីដើមមាន bolero មាន slow swing មានអីច្រើនដែលប្រើជាមួយនឹងសំឡេង chorus បន្តទៀតយើងនឹងចូលទៅសំឡេង passer តើ passer មានសំឡេងយ៉ាងណាបាទបាទនេះគឺជាសំឡេង passer ដែលបងប្អូនយើងយកវាទៅធ្វើជាសំឡេងឡាំ
và dương làm bọt cái trâm bọt ấy nắng cứ phía trán dương vô modulation pacer dương vô từ pra đâm bây giờ sầm lên guitar solo bây giờ nắng vía sờ điên từ nắng sầm lên pin bọt sờ rần và pin bọt sờ rần nắng và ở sờ điên cái này là lên tới vía pro và okต่อទៀតយើងចូលទៅ tremolo តើ tremolo វាមានរសជាតិយ៉ាងណាបាទពេលដែលយើងលេងវាពេលដែលយើងប្រើវាតើវាមានរសជាតិយ៉ាងណាបាទនេះគឺជា tremolo វាប្រៀបដូចទៅនឹងរំញ័របាទអាឡូសំឡេងអញ្ចឹងទៅហើយអានេះគេប្រើវាខ្លះដែរជាមួយចំនួនដែរគេប្រើវាដោយសារតែសំឡេងរបស់វារៀងដែរដងរៀងសតុនឡាយអីព្រោះគាត់បើបាទអញ្ចឹងយើងចូលទៅមួយទៀតគឺសំឡេងអុកតាវតើអុកតាវយើងប្រើវានៅពេលណាហើយវាមានសារៈសំខាន់អីខ្លះសម្រាប់អ្នកលេងហ្គីតាបាទអញ្ចឹងអុកតាវខ្ញុំបញ្យល់បងប្អូនឡើយតិចអុកតាវវាជាសំឡេងខាងលើមួយគ្រាប់និងសំឡេងខាងក្រោមមួយគ្រាប់មានន័យថាសំឡេងធ្ងន់មួយសំឡេងស្រាលមួយបើសិនជាយើងលេងវាលេងមីធំហើយវាមានមីទូចមួយទៀតហ្នឹងគេហៅថាអុកតាវណាអូខេអញ្ចឹងយើងលេងមកខ្ញុំមិនបង្ហាញឲ្យច្រើនចំពោះការលេងទេខ្ញុំគ្រាន់តែចង់បង្ហាញបងប្អូនថាតើ modulation មួយណាវាមានសំឡេងយ៉ាងណាហើយមួយណាវាមានសំឡេងយ៉ាងណាបាទនេះគឺជាអុកតាវចាំមិនមានន័យថាយើងលេងទៅវាមានសំឡេងខ្ពស់មួយសំឡេងទាបមួយបាទអញ្ចឹងយើងចូលទៅមួយទៀតគឺ harmony បាទ harmony ខ្មែរយើងហៅថាវ៉បាទសំឡេងវ៉ដូចយើងច្រៀងវ៉អញ្ចឹងណាបាទហ្គីតាដូចគ្នាដែរវាមាន harmony របស់វាដែរអញ្ចឹងវាវ៉អញ្ចឹងយើងលេងមកនេះគឺជាសំឡេង harmony ដែលវាវ៉ហើយខ្ញុំមិនទាន់បានសេរីអីច្រើនទេព្រោះនៅក្នុង modulation មួយបងប្អូនធ្លាប់បានដឹងហើយខ្ញុំបញ្យល់បងប្អូនហើយតើតងទៅនឹង pedal សំឡេង effect មួយគឺវាមាន function របស់វាបន្ថែមទៀតបាទគឺវាមាន function របស់វាបន្ថែមទៀតហើយបងប្អូនសេរីយ៉ាងណានោះជាចំណូលចិត្តរបស់បងប្អូនជាការចូលចិត្តរបស់បងប្អូនទេបងប្អូនចង់សេរីវា harmony ទៅជាឲ្យវាមានវ៉ខ្ពស់វ៉ទាបឬក៏វ៉តង់នេះតង់នោះអីចឹងណាបងប្អូនharmony ហ្នឹងអញ្ចឹងគឺយើងអាចសេរីទាំងតង់វាបានទៀតតង់ដូយើងវ៉តង់ដូទៅបើយើងលេងបទហ្នឹងតង់រ៉េយើងឲ្យវាវ៉តង់រ៉េទៅព្រោះมันអាចឲ្យរ៉េមកវ៉ដូបានទេมันអាចឲ្យសុលទៅវ៉ហ្វាបានទេអញ្ចឹងវាមានរបៀបរបស់វាក្នុងការសេរីហើយ function បងប្អូនអាចចូលទៅសេរីបានហើយសម្រាប់ harmony នេះដែរมันគ្រប់ effect ទាំងអស់មានទេ effect មួយចំនួនអត់មានទេeffect មួយចំនួនអត់មានទេអញ្ចឹងការប្រើប្រាស់ effect ក៏បងប្អូនត្រូវស្វែងយល់ដែរតើ effect មួយហ្នឹងវាមានតម្រូវការគ្រប់គ្រាន់នឹងបងប្អូនប្រើឬអត់បាទបើសិនជាវាអត់ទាន់គ្រប់គ្រាន់ទេបងប្អូនអាចជ្រើសរើស model ផ្សេងហើយ model មួយណាដែលបងប្អូនគិតថាmodel នេះមាន modulation គ្រប់គ្រាន់មានOD ឬក៏ distortion overdrive អីមានប្រភេទច្រើនដែលយើងអាចឲ្យយើងជ្រើសរើសបានអញ្ចឹងបងប្អូនជ្រើសរើសមួយហ្នឹងទៅបាទ
ហើយ effect ទូថ្លៃវាអត់មាន function ឲ្យយើងច្រើនទេ effect ទូថ្លៃវាមានសំឡេងអីឲ្យយើងរើសមែនប៉ុន្តែគាត់ថា function នៅក្នុងហ្នឹងវាអត់មានច្រើនទេអញ្ចឹងបងប្អូនត្រូវចាំថាមុននឹងយើងទិញ effect គឺយើងត្រូវ search មើលសិនឬក៏សួរអ្នកជំនាញណាមួយថាតើតម្រូវការរបស់យើងនៅក្នុង effect ហ្នឹងវាមានឬអត់បាទអូខេអញ្ចឹងយើងនៅសល់ modulation យើងទៀតអញ្ចឹងយើងនឹងបន្តទៅ modulation យើងបន្ថែមទៀតបាទនេះគឺសំឡេង vibrato បាទតើអ្វីជា vibrato បងប្អូនតាមស្ដាប់បងប្អូនគ្នាសំឡេងនេះវាជា spirit show មួយបងប្អូនពេលយើងស្ដាប់វាទៅវាធ្វើយើងគិតពីអារម្មណ៍របស់យើងហ្នឹងដល់ណាដល់នេះអូខេអញ្ចឹងសង្ឃឹមថាវីដេអូនេះនឹងជួយដល់បងប្អូនក្នុងការស្វែងយល់អំពីអ្វីហៅថា modulation effect បាទអញ្ចឹងនៅក្នុង modulation គឺវាមានសំឡេងជាច្រើនប្លែកៗជាច្រើនដែលបងប្អូនអាចយកវាមកប្រើបានហើយសង្ឃឹមថាបងប្អូននឹងយកចំណេះដឹងដែលខ្ញុំបានចែករំលែកនេះបងប្អូនយកទៅប្រើប្រាស់ដោយសេចក្តីត្រឹមត្រូវហើយសង្ឃឹមថាបងប្អូននឹងទទួលបានការរីកចម្រើនមួយផ្នែកទៀតចំពោះចំណេះដឹងទាក់ទងទៅនឹង effect នេះអូខេអញ្ចឹងយើងមានតែប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូនទទួលបានគ្រប់គ្នាអរគុណបាយបាយ